្មាសូមផ្ញើសារចុងក្រោយថាសុខចិត្តរស់ដើម្បីជាតិរស់ដើម្បីខ្លួនឯងរស់ណាកុំរស់ដើម្បីរស់ជាតិតើណាកន្លែងហ្នឹងរស់ដើម្បីជាតិរស់កុំរស់ដើម្បីរស់ជាតិព្រោះអ្នកខ្លះរស់ដើម្បីតែរស់ជាតិស្វឹងហ្នឹងឯងប៉ុន្តែការជួបជុំគ្នានេះវាអាចជាការជួបជុំដែលនាំឲ្យកើតបុណ្យហ្នឹងក៏មាននាំឲ្យកើតបាបហ្នឹងក៏មានដែរនាំឲ្យកើតបុណ្យដូចមកអញ្ចឹងមកជួបជុំធ្វើបុណ្យធ្វើទានរួមគ្នាទៅប៉ុន្តែនាំឲ្យកើតបាបគឺនាំគ្នាទទួលទានគ្រឿងស្រវឹងតាមផ្ទះហ្នឹងហើយមិនតិចតួចទេឡើងល្បីអ្នកផ្សារហ្នឹងលក់ស្រាអស់ពីឃ្លាំងអត់អីលក់លូទៀតតែអូលក់ដាច់ណាស់ទីកូនអើយឆ្នាំនេះស្រាអស់ទាំងកេះទាំងកេះអស់ស្តុកអស់ពីស្តុកទៅទៀតបងមិនដឹងជាប្រកែផឹកដល់ណាទៅណាញោមនឹងឲ្យយើងគិតមើលទាំងអស់គ្នារហូតដល់ចិនល្អូផឹកមិនធម្មតាទេអញ្ចឹងបានថ្មគិតថាបើផឹកតែយ៉ាងនេះអញ្ចឹងជីវិតហ្នឹងមិនសុខចិត្តថាញាតញោមគិតឡើងវិញណាបងជីវិតយើងថ្លៃណាស់ហើយមកងាប់ស្រស់ស្រស់ដោយសារផឹកគ្រឿងស្រវឹងហើយអត់គិតពីអាយុកន្លែងនេះគួរតែច្បាប់ប្រទេសកំណត់អាយុអ្នកផឹកនឹងត្រឹមអាយុប៉ុណ្ណាហើយការលក់ដូរហ្នឹងក៏ត្រូវឲ្យមានទីតាំងអីសំរុំអីទៅកុំបង្អួតបង្អរឬក៏បង្ហាញអីខ្លាំងពេកធ្វើឲ្យយុវជនយើងអាយុ10ឆ្នាំជាងអីចេះផឹកអស់ទៅហើយហ្នឹងហើយផឹកក៏ផឹកផឹកងាប់ចោលមកក្មេងៗឥឡូវហ្នឹងហ្នឹងហើយអត់មានខ្វល់ខ្វាយរឿងជាតិរឿងសាសនាសំបីតែខ្លួនគាត់អ្នកផឹកហ្នឹងគាត់អត់ទាំងខ្វល់ខ្វាយអត់ទាំងស្ដាយផងអញ្ចឹងទេកន្លែងនេះអាត្មាគិតថាវាមិនចម្រើនទេហ្នឹងហើយផឹកឡើងផ្លេចជាតិផ្លេចសាសនាផ្លេចគុណមាតាបិតាអាហ្នឹងគ្រោះថ្នាក់ដល់ខ្លួនគាត់អ្នកផឹកផងអញ្ចឹងគួរតែកំណត់ជាច្បាប់ថាអាយុប៉ុណ្ណាត្រូវផឹកនឹងពីព្រោះការផឹកនេះប្រទេសណាក៏ផឹកដែរមិនផឹកតែស្រុកខ្មែរទេប៉ុន្តែស្រុកគេមានច្បាប់កំណត់អាយុហ្នឹងហើយអាយុប៉ុណ្ណាត្រូវផឹកផឹកបានក្នុងកម្រិតណាផឹកបានប៉ុណ្ណាហ្នឹងហើយហើយស្របនឹងប្រទេសកម្ពុជាយើងនៅក្នុងរដ្ឋធម្មនុញ្ញមាត្រា43បញ្ជាក់ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋទៅទៀតហើយយើងមើលពុទ្ធសាសនានៅតំបន់អាស៊ីអាគ្នេយ៍យើងនេះមានតែកម្ពុជាទេដែលព្រះមហាក្សត្រនិងប្រមុខរដ្ឋាភិបាលកំណត់ថាពុទ្ធសាសនានឹងជាសាសនារបស់រដ្ឋឯប្រទេសជិតខាងយើងអត់មានទេនឹងថៃក៏ដោយភូមាក៏ដោយស្រីលង្កាក៏ដោយដែលពុទ្ធសាសនាថាមមតំណាស់រីចម្រើនណាស់នោះមិនបានកំណត់យកពុទ្ធសាសនាជាសាសនារបស់រដ្ឋប៉ុន្តែសម្រាប់ជនជាតិដែលមានពុទ្ធសាសនាជាសាសនារបស់រដ្ឋនេះបែរជាប្រកែផឹកទៅវិញអាហ្នឹងវាជារឿងដែលគួរឲ្យអាម៉ាស់ដែរអាហ្នឹងអញ្ចឹងអាត្មាសូមផ្ញើសារចុងក្រោយថាសុខចិត្តរស់ដើម្បីជាតិរស់ដើម្បីខ្លួនឯងរស់ណាកុំរស់ដើម្បីរស់ជាតិតើណាកន្លែងហ្នឹងរស់ដើម្បីជាតិរស់កុំរស់ដើម្បីរស់ជាតិព្រោះអ្នកខ្លះរស់ដើម្បីតែរស់ជាតិស្វឹងហ្នឹងឯងអាហ្នឹងផឹកនឹងផឹកត្រឡប់ទៅលិនពេញស្រុកពេញភូមិរួចទៅក៏បើកម៉ូតូបើកឡានហើយក៏ជួបបញ្ហាគ្រោះថ្នាក់ចរាចរណ៍អ្នកល្អអ្នកជាខំបើកប្រយ័ត្នប្រយែងយ៉ាងណាក៏ដោយប៉ុន្តែដល់មានអ្នកទទួលទានគ្រឿងស្រវឹងបើកទៅគឺថាត្រូវតែប៉ះត្រូវតែតិកត្រូវតែគ្រោះថ្នាក់
ហើយបើគ្រោះថ្នាក់តើឯងវាមិនអីទេម្លានហើយគ្រោះថ្នាក់មានរបួសមានស្លាប់នេះគឺជាសោកនាដកម្មសម្រាប់ប្រទេសកម្ពុជាដែលរបាយការណ៍រកឃើញថាស្លាប់ព្រោះគ្រោះថ្នាក់ចរាចរណ៍នេះគឺក្នុងមិត្តជាមិត្តខ្ញុំក្នុងមួយថ្ងៃប្រជាជនខ្មែរងាប់រហូតដល់7នាក់ទៅនឹងដោយសារតែគ្រោះថ្នាក់ចរាចរណ៍ហើយមូលហេតុចម្បងគឺបណ្ដាលមកពីគ្រឿងស្រវឹងនេះឯងបើហើយគុណមើលទៅមួយខែប្រមាណមួយឆ្នាំឃើញប្រមាណហើយបើក្នុងអំឡុងនៃពិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌទៀតវារឹតតែជួបបញ្ហាច្រើនទៀតទៅតាមរយៈការបើកបរអញ្ចឹងហើយសូមឲ្យញាតិញោមទាំងអស់ថ្ងៃនេះអាត្មាសូមផ្ញើសារថាសុខចិត្តរស់ដើម្បីឲ្យជាតិរស់ប្រសើរជាងរស់ដើម្បីរស់ជាតិនឹងបើរស់ដើម្បីតែរស់ជាតិគ្រឿងស្រវឹងគ្រឿងញៀនតែប៉ុណ្្នឹងទេមិនបាច់រស់ទេណាមិនបាច់រស់ទេវាអត់មានប្រយោជន៍អីសម្រាប់ខ្លួនឯងហើយក៏គ្មានប្រយោជន៍អីសម្រាប់ជាតិនិងពុទ្ធសាសនារបស់យើងដែរអញ្ចឹងកន្លែងនេះគឺសូមរំលឹកតនឹងបន្តិចថាធ្វើម៉េចយើងជួបជុំនឹងប្រកបដោយគុណប្រកបដោយប្រយោជន៍ប្រកបដោយមនសិការស្រឡាញ់ជាតិស្រឡាញ់សាសនាហើយនឹកដល់ដូនតាទាំងអស់គ្នាបងនេះជាចំណុចរួមហើយស្របនឹងប្រសងលោកឆានរួយហើយអាត្មាភាពមិនបានបន្តធម្មទេសនាតទៅទៀតទេប៉ុន្តែយ៉ាងណាក្តីអាត្មាចង់បញ្ជាក់ចុងក្រោយថាពិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌគឺរឿងដែលសំខាន់នោះគឺយើងនឹកដល់ដូនតារបស់យើងហើយយើងបានឧទ្ទិសបុណ្យកុសលដល់ដូនតារបស់យើងដែលបានបែកកាយរំលែកខន្ធទៅកាន់លោកខាងមុខប្រសិនបើគាត់ផ្លាត់កតិទៅកាន់ទីទៀបរៀបស្មើក៏គាត់អញ្ជើញមកទទួលនៅអដ្ឋធម្មនុញ្ញផលដែលកូនចៅបានធ្វើក្នុងថ្ងៃនេះតែបើគាត់បានទៅកាន់សុគតិភពហើយក៏សូមឲ្យគាត់កាន់តែសុខកាន់តែសប្បាយកាន់តែខ្លាំងតទៅ